សូមលោកមនកាយក្រុមនឹងជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនមហាជនជាទីមេត្រីនៅក្នុងថ្ងៃនេះយើងខ្ញុំសូមនាំអរងពុកម៉ែបងប្អូនទាំងអស់គ្នាមកតាមដានជាមួយនឹងរឿងរ៉ាវបាទតាក់ទងជាមួយនឹងព័ត៌មាន The White Kid Cambodia យើងឃើញថាបេក្ខជនដែលមានការលេចធ្លោជាងគេហើយក៏មានការចាប់អារម្មណ៍ពីសំណាក់មហាជនគឺបេក្ខជនពេជ្រថៃហើយនៅក្នុងសប្តាហ៍ថ្ងៃសៅរ៍សប្តាហ៍នេះបើពេជ្រថៃនឹងមានគូប្រកួតប្រជែងពីររូបផ្សេងទៀតបាទនៅពេលនេះយើងដឹងច្បាស់ហើយថាបេក្ខជនពីររូបដែលត្រូវបានឡើងប្រកួតប្រជែងបាទជាមួយនឹងពេជ្រថៃនៅក្នុងវគ្គ The Battle បាទនៅក្នុងថ្ងៃសៅរ៍នេះតែម្ដងបាទទី1គឺមានឈ្មោះថាលងលីងគងបាទនឹងបេក្ខជនមួយរូបទៀតមានឈ្មោះថាជាងបាទជាងយន់ផៅអញ្ចឹងយើងឃើញថាបេក្ខជនពីររូបនេះនឹងធ្វើការប្រកួតប្រជែងនៅក្នុងការឡើងប្រកួតបាទលើសៃវៀនតែម្ដងនៅក្នុងការបកស្រាយបទចម្រៀងរួមគ្នាដូច្នេះសូមពុកម៉ែបងប្អូនតាមដានជាមួយនឹងព័ត៌មានលម្អិតតែម្ដងដូចតទៅបាទអញ្ចឹងយើងឃើញថាដឹងច្បាស់ហើយបេក្ខជនពីររូបដែលត្រូវបានឡើងប្រកួតនៅក្នុងវគ្គ The Battle ជាមួយនឹងពេជ្រថៃគឺជានរណាបាទអញ្ចឹងយើងឃើញថាវគ្គ The Voice Kick Cambodia គឺជាកម្មវិធីលំដាប់ថ្នាក់ពិភពលោករបស់ស្ថានីយ៍ទូរទស្សន៍រដ្ឋសម័យហងមាសកំពុងតែកកើតយ៉ាងខ្លាំងប្រចាំប្រទេសកម្ពុជាហើយអ្វីដែលរឹតតែអស្ចារ្យនោះគឺពីមួយសប្តាហ៍ទៅមួយសប្តាហ៍គឺមានអ្វីប្លែករហូតតែម្ដងនៅក្នុងថ្ងៃសៅរ៍សប្តាហ៍នេះកម្មវិធី The Voice បាទចូលទៅដល់វគ្គ The Battle សប្តាហ៍ទី2ហើយអ្វីដែលធ្វើឲ្យពុកម៉ែបងប្អូនទន្ទឹងរង់ចាំទស្សនាខ្លាំងបំផុតនោះគឺបេក្ខជនពេជ្រថៃដែលទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងបាទមិនថានៅក្នុងប្រទេសឬក៏ក្រៅប្រទេសនោះឡើយបាទពិតណាស់អ្នកទាំងអស់ប្រហែលជាចង់ដឹងហើយថាតើបេក្ខជនពេជ្រថៃនឹងទទួលបានលទ្ធផលយ៉ាងណានៅក្នុងវគ្គ The Battle សប្តាហ៍នេះបាទហើយអ្វីដែលរត់តែធ្វើឲ្យមហាជនបាទក៏ដូចជាអ្នកទាំងអស់គ្នាទន្ទឹងរង់ចាំនិងចង់ដឹងទៀតនោះគឺបេក្ខជនពីររូបដែលត្រូវឡើងប្រកួតប្រជែងបាទនៅលើសង្វៀនជាមួយនឹងបេក្ខជនពេជ្រថៃគឺជានរណាតាមការសង្កេតឃើញនៅលើវីដេអូ highlight របស់ស្ថានីយ៍ទូរទស្សន៍បាទរស្មីហងមាសនៅក្នុងកម្មវិធី The Voice Kid Cambodia បានបញ្ជាក់យ៉ាងច្បាស់ផងដែរថាបេក្ខជនពីររូបដែលត្រូវបានឡើងប្រកួតប្រជែងជាមួយនឹងបេក្ខជនពេជ្រថៃនោះគឺបេក្ខជនទី1មានឈ្មោះថាលីងគងបាទនិងបេក្ខជនទី2មានឈ្មោះថាជាងផៅបាទអញ្ចឹងយើងឃើញថាពិតជាអស្ចារ្យណាស់កុំភ្លេចតាមដានទស្សនាទាំងអស់គ្នានៅក្នុងថ្ងៃសៅរ៍សប្តាហ៍នេះចាប់ពីម៉ោង7កន្លះតទៅតែម្ដងថាតើបេក្ខជនទាំង3នាក់នេះនឹងធ្វើបានយកបាទបានល្អយ៉ាងណាទៅបាទដូច្នេះយើងមានតែចាប់តាមទស្សនាបាទចាំតាមតាមទស្សនាទាំងអស់គ្នាហើយពុកម៉ែបងប្អូនបានដឹងហើយថាអ្នកទាំង3នឹងសុទ្ធតែសមត្ថភាពខ្លាំងខ្លាំងតែម្ដងបាទកុមារាពេជ្រថៃបាទនៅក្នុងការបោះស្រាយបទចម្រៀងបែបបទពីមុនបាទបទលោកតាសិនស៊ីសមុទ្រហ្នឹងយើងឃើញថាគាត់មានការបោះស្រាយចម្រៀងបានពីរោះអន្លងអន្លូចបាទចំណែកឯបេក្ខជនមួយរូបទៀតក៏សម្លេងមិនអន់ដែរបាទមានឈ្មោះថាអន្លងបាទឡុងលីងគងបាទឡុងលីងគងនឹងបេក្ខជនមួយរូបទៀតមានឈ្មោះថាយ៉នផៅសុទ្ធតែជាអ្នកដែលមានទឹកដមសម្លេងអស្ចារ្យមែនទែនហើយប្រគួតនឹងពេជ្រថៃនេះយើងអាស្រ័យទៅលើការបោះស្រាយចម្រៀងមិនមែនមានការបោះឆ្នោតអំពីមហាជននោះទេបាទមានន័យថាមានតែខូចបាទខូចលោកពូបាទព្រះសវត្តតែប៉ុណ្ណោះដែលមានសិទ្ធិនៅក្នុងការសម្រេចចិត្តថាជ្រើសរើសនៅក្នុងចំណោម3នាក់ហ្នឹងនោះណាដែលមានសិទ្ធិទៅវគ្គបន្តទៀតបាទអញ្ចឹងយើងកុំភ្លេចចាំតាមដានទាំងអស់គ្នាយើងខ្ញុំក៏សង្ឃឹមមុតមមដែរថាពេជ្រថៃនៅក្នុងសប្តាហ៍នេះប្រកាសជាគាត់ធ្វើបានល្អជាជាពំខានបាទកុំឲ្យធ្លាក់ឲ្យសោះបាទប្រយ័ត្នឲ្យធ្វើឲ្យមហាជនជាច្រើនបាទមានការខកបំណងហើយពេជ្រថៃយើងឃើញថាដោយសារតែមានភាពល្បីល្បាញនេះហើយបាទយើងឃើញថាគាត់បានទទួលបានអំណោយក៏ដូចជាការឧបត្ថម្ភជាច្រើនពីសំណាក់ពុកម៉ែបងប្អូនដែលមានការពេញចិត្តនិងចូលចិត្តពេជ្រថៃទាំងក្នុងនិងក្រៅប្រទេសបាទមិនថាអុកញ៉ាឬក៏អាដាមទេបាទមានការពេញចិត្តនិងមានការជួយជ្រោមជ្រែងពេជ្រថៃមែនទែនយើងឃើញថាពេជ្រថៃបាទទើបតែអាយុ13ឆ្នាំទេបាទ12 13ឆ្នាំទេប៉ុន្តែសម្ដីគឺជ្រះលេសាយច្រើនបាទដែលធ្វើឲ្យគេមានការចូលចិត្តហើយជាពិសេសហ្នឹងគឺមានការកំប្លុកកំ្លែងហើយការបោះស្រាយចម្រៀងហ្នឹងក៏បានច្រៀងពីរោះថែមទៀតផងដូច្នេះរឿងរ៉ាវមួយនេះយើងខ្ញុំក៏សូមបញ្ចប់ត្រឹមនេះសូមអរគុណច្រើនសូមជម្រាបលា